ញ្ញាបេឡារ៉ានីដែលមហាជនស្គាល់ថានាងការ៉ាកេតនឹងមកកាន់ប្រទេសកម្ពុជានៅថ្ងៃទី10ខែធ្នូឆ្នាំ2018ខាងមុខនេះដើម្បីចូលរួមក្នុងការប្រគំតន្ត្រីដ៏ពិសេសមួយការចូលរួមនេះដោយសារតែតារាស្រីរូបនេះគឺជាឯកអគ្គរដ្ឋទូតរបស់ក្រុមហ៊ុនទូរស័ព្ទ Huawei ក្នុងការប្រគំតន្ត្រីនោះដែរក៏មានការចូលរួមពីសំណាក់តារាចម្រៀងល្បីៗនៅក្នុងប្រទេសកម្ពុជាដូចជាលោកនីកូកញ្ញាសុកស្រីនាងសវ័តមនីវ៉ាន់និងសវ័តមនីនីផងដែរគបញ្ជាក់ថានេះជាលើកទី2ហើយដែលតារាសម្ដែងស្រីរូបនេះបានមកកាន់ប្រទេសកម្ពុជាដោយការមកលើកទី1អ្នកគ្រប់គ្រងកម្ពុជាជាច្រើនបានណែនាំតាន់តាប់ចាំជួបវត្តមានតារាស្រីរូបនេះតារាសម្ដែងស្រីល្បីឈ្មោះរបស់ប្រទេសថៃគឺអំផាតឆារ៉ាផាបានធ្វើពិធីខួបកំណើតរបស់ខ្លួនកាលពីថ្ងៃទី5ខែធ្នូដែលជាថ្ងៃខួបកំណើតចូលវ័យ40ឆ្នាំដោយមានការចូលរួមពីមិត្តភ័ក្ដិជិតស្និទ្ធរបស់នាងដែលមានវ័យប្រហាក់ប្រហែលគ្នាហើយបាននិយាយពីសម្រស់វិញក៏មិនចាញ់គ្នាប៉ុន្មានដែរបាទទោះបីជាខួបកំណើតចូលវ័យ40ឆ្នាំក៏ដោយក៏សម្រស់របស់អំផាតឆារ៉ាផានៅតែក្មេងនឹងកាន់តែស្រស់ស្អាតខ្លាំងឡើងខ្លាំងឡើងមិនចាញ់តារាស្រីវ័យក្មេងឡើយហើយតារាស្រីរូបនេះកាន់តែមានភាពល្បីល្បាញខ្លាំងឡើងខ្លាំងឡើងនិងនៅតែមានការគាំទ្រច្រើនពីសំណាក់អ្នកគាំទ្ររបស់នាង